សួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍ប្រិមិត្តចូលមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទសំឡេងដែលនាំឲ្យបែកអារម្មណ៍ព្រះគម្ពីរទំនុកតម្កើងជំពូកទី46ខ10ព្រះអម្ចាស់មានព្រះបន្ទូថាចូលឈប់ច្បាំងចូលដឹងថាយើងនេះហើយជាព្រះជាម្ចាស់យើងគ្រប់គ្រងលើប្រជាជាតិនានាហើយគ្រប់គ្រងលើផែនដីទាំងមូលព្រះគម្ពីរទំនុកតម្កើងជំពូក46ខ10ព្រៃមនុស្សស្ដាប់ជាទីមេត្រីតើលោកអ្នកធ្លាប់ស្វែងយល់ឃើញថានៅពេលដែលមនុស្សម្នាក់និយាយថាព្រះជាម្ចាស់បានប្រាប់ខ្ញុំឲ្យធ្វើអ្វីមួយយើងចាប់ផ្ដើមគិតថាបរោះនេះប្រហែលជាបុគ្គលម្នាក់ដែលជឿសុបខ្លាំងខាងវិញ្ញាណឬក៏គាត់ប្រហែលជាត្រូវការគ្រូពេទ្យផ្នែកវិកលចរិតឲ្យមើលទៅប៉ុន្តែអ្នកដែលគិតថាពួកគេកំពុងតែស្ដាប់ឮព្រះសូរសៀងរបស់ព្រះមិនត្រូវការការព្យាបាលខាងផ្លូវចិត្តឡើយប៉ុន្តែពួកគេពិតជាត្រូវការជំនួយព្រោះគេច្រឡំព្រះសូរសៀងរបស់ព្រះជាមួយសំឡេងខាងសាសនាសំឡេងខាងវប្បធម៌និងសំឡេងនៃពិភពលោករបស់យើងមានឃ្លាដ៏គួរឲ្យចាប់អារម្មណ៍មួយនៅក្នុងព្រះគម្ពីរសញ្ញាចាស់ដែលចែងអំពីសំឡេងចំនួន3ប្រភេទដែលយើងជួបប្រទះនាពេលសប្តាហ៍ថ្ងៃសំឡេងនៃទីក្រុងសំឡេងនៃសាសនានិងសំឡេងដ៏ច្បាស់របស់ព្រះជាម្ចាស់លោកអ្នកអាចរកឃើញឃ្លាទាំងនេះនៅក្នុងកាន់គម្ពីរអេសាយជំពូកទី66ខទី6នៅក្នុងផ្នែកនេះលោកអេសាយលើកឡើងអំពីសំឡេងចំនួន3ប្រភេទសំឡេងរបស់ព្រះអម្ចាស់សូរសន្ធឹកមកពីទីក្រុងនិងសំឡេងដែលចេញពីកន្លែងប្រតិបត្តិសាសនាទី1សំឡេងនៃទីក្រុងគឺជាសំឡេងសូរសន្ធឹកឬសំឡេងច្របូកច្របល់វាតំណាងឲ្យជីវិតរស់នៅពេលសប្តាហ៍ថ្ងៃជារឿយៗជីវិតយើងមានភាពលោឡាច្របូកច្របល់និងវក់វីគំនិតជីវិតរស់នៅសប្តាហ៍ថ្ងៃរារាំងមិនឲ្យយើងស្ដាប់ឮព្រះសូរសៀងដ៏ស្ងប់ស្ងាត់របស់ព្រះជាម្ចាស់សំឡេងទាំងនោះមានដូចជាប្រព័ន្ធផ្សព្វផ្សាយកាលវិភាគដ៏មមាញឹកសក្តិរំខានសំឡេងនៃទំនួលខុសត្រូវនិងសកម្មភាពការងារផ្សេងផ្សេងសំឡេងទី2គឺជាសំឡេងចេញពីកន្លែងប្រតិបត្តិសាសនាសំឡេងនេះគួរតែមានភាពច្បាស់លាស់និងស្ងប់ស្ងាត់ប៉ុន្តែវាមិនអញ្ចឹងទេវាគឺជាសំឡេងនៃសាសនាលោកអេសាយបានថ្កោលទោសពួកបុជាចាដែលបានពុករលួយនិងលែងបរិសុទ្ធទៀតហើយសពថ្ងៃនេះដូចជាសម័យរបស់លោកអេសាយដែរលោកអ្នកត្រូវប្រើការដឹងខុសត្រូវដើម្បីវេកញែកសំឡេងដ៏ពិតចេញពីសំឡេងคล้ายๆសំឡេងទី3គឺជាសំឡេងរបស់ព្រះនៅតែជាសំឡេងដែលច្បាស់លាស់និងពិតប្រាកដនៅក្នុងកាន់គម្ពីរអេសាយព្រះជាម្ចាស់មានបន្ទូលកំសាន្តចិត្តមនុស្សដែលកំពុងតែជួបគ្រោះអាសន្នវាជាសារនៃការលួងលោមចិត្តនិងផ្ដល់ក្តីសង្ឃឹមទោះបីជាពិភពលោកជុំវិញយើងមានភាពច្របូកច្របល់បែបណាក៏ដោយចុះវាមិនគ្រាន់តែជាសំឡេងបែបវិជ្ជមានថាអ្វីៗទាំងអស់នឹងមិនអីទេប៉ុណ្ណោះទេប៉ុន្តែវាជាសំឡេងមួយដ៏ច្បាស់លាស់ដែលថាព្រះជាម្ចាស់នឹងមិនចាក់ចោលប្រជារាស្ត្ររបស់ទ្រង់ឡើយទោះបីជាពិភពលោករបស់យើងមានវិបត្តិបែបណាក៏ដោយដំណឹងល្អនោះគឺថាលោកអ្នកនៅតែអាចស្ដាប់ឮព្រះសូរសៀងរបស់ទ្រង់ដែលមានបន្ទូលថានេះគឺជាផ្លូវចូលដើរមកទីនេះចុះប៉ុន្តែតើលោកអ្នកដឹងយ៉ាងប្រកបដោយរបៀបណាទៅនៅពេលដែលយើងបានឮព្រះសូរសៀងរបស់ព្រះគំនិតទី3ដើម្បីជួយលោកអ្នកឆ្លើយសំណួរនោះដែលប្រហែលជាមិនពិបាកដូចជាអ្នកគិតនោះឡើយជ
ជាដំបូងព្រះសូរសៀងរបស់ព្រះជាព្រះសូរសៀងដ៏ស្ងប់ស្ងាត់ព្រះសូរសៀងទ្រង់មិនដែលចេញមកពីសូរគគ្រឹកគគ្រេងនៃពិភពលោករបស់យើងឡើយលោកអ្នកត្រូវតែស្ដាប់ដោយយកចិត្តទុកដាក់អ្នកនិពន្ធកាន់គម្ពីរទំនុកតម្កើងកត់ត្រាអំពីសេចក្តីរំលឹករបស់ព្រះដែលមានបន្ទូថាជូបងអង្គសិនឲ្យបានដឹងថាអញជាព្រះព្រះគម្ពីរទំនុកតម្កើងជំពូក46ខ10ពាក្យដែលបានបកប្រែជូបងអង្គមានន័យថាសម្រាកឬផ្អាកធ្វើអ្វីដែលអ្នកកំពុងតែធ្វើជារឿយៗពាក្យនេះមានន័យថាពេលសម្រាកចេញពីសកម្មភាពដែលធ្វើឲ្យអ្នកនឿយហត់ប៉ុន្តែវាជាពេលដែលអ្នកចូលទៅក្នុងព្រះបន្ទូលរបស់ទ្រង់និងក្នុងព្រះវត្តមានរបស់ទ្រង់គំនិតទី2ជានិច្ចកាលព្រះសូរសៀងរបស់ទ្រង់ផ្ទុយទៅនឹងអ្វីដែលនិស័យចាស់របស់យើងចង់ធ្វើប៉ុន្តែមិនដែលផ្ទុយទៅនឹងអ្វីដែលព្រះបន្ទូលរបស់ទ្រង់គឺព្រះគម្ពីរចែងនោះឡើយការនេះមានន័យថាអ្វីដែលព្រះជាម្ចាស់ចង់ឲ្យលោកអ្នកធ្វើវាតែងតែមានភ្ជាប់ជាមួយនឹងការលះបង់មាគីរបស់ព្រះនឹងផ្លូវនៃនិស័យចាស់ដែលពេញនៅបាបរបស់យើងតែងតែប្រឆាំងគ្នាលោកអ្នកមិនសូវឃើញមានមនុស្សជាច្រើនឡើយដែលសុខចិត្តនិយាយដោយស្មោះថាអោព្រះអម្ចាស់ទូលបង្គំសុខចិត្តដើរតាមផ្លូវដ៏ចង្អៀតបើទ្រង់គង់នៅជាមួយទូលបង្គំគំនិតទី3ដែលលោកអ្នកត្រូវចាំអំពីព្រះសូរសៀងរបស់ព្រះនោះគឺថាអ្វីៗដែលទ្រង់សូមឲ្យអ្នកធ្វើនឹងលើកដំកើងទ្រង់មិនមែនខ្លួនយើងឡើយសូមឲ្យបានច្បាស់ពីចំណុចនេះព្រះជាម្ចាស់នៅតែមានបន្ទូលទៅកាន់មនុស្សដែលត្រៀមស្ដាប់ទ្រង់សូមគិតអំពីចំណុចនេះសូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរទំនុកតម្កើងជំពូកទី103មួយជំពូកតែម្ដងអំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org